នេះសេតអង់ដូនេស៊ីនៅខេត្តអា ሼ ជាចរានរយអ្នកបានប្រមូលផ្តុំគ្នាធ្វើបាតកម្មបណ្ដិញជនភៀសខ្លួនរ៉ូហ៊ីងយ៉ាក្រុមនិសិតបានសម្រុកចូលទៅក្នុងអាគារមួយដែលអនុញ្ញាតខេត្តបានអនុញ្ញាតឲ្យជនភៀសខ្លួនរ៉ូហ៊ីងយ៉ាភាគច្រើនជាស្រ្តីនិងកុមារចំនួន137អ្នកស្នាក់នៅជាបណ្ដោះអាសន្នយោងតាមវីដេអូថតនៅក្នុងហេតុការណ៍នេះផ្ទាល់ គេឃើញក្រមនិស្សិតឥណ្ឌូនេស៊ីស្រែកជីបੰដិញស្រែកគំរាមយ៉ាងកំរោលបំផុតទៅលើជនភៀសខ្លួនក្រមនិស្សិតខ្លះទៀតបានយកជើងទាត់បងវិចខោអាវនឹងសម្ភារៈរបស់ជនភៀសខ្លួនរ៉ូហਿੰយ៉ាដែលស្រែកទ្រហោយំដោយក្តីភ័យរន្ធត់ ក្រមនិសិទ្ធមកពីសាលាផ្សែងផ្សែងគ្នាបានដុតកង់ឡាននិងបានបញ្ជូនរថយន្តកម្មញងជិះច្រានគ្រឿងយកមកដឹកជនភៀសខ្លួនផ្អែកតាមអ្នកយោបព័ត៌មានបារាំង AFP ដែលនៅទីតាំងផ្ទាល់គឺក្រមនិសិទ្ធបានប្រវាយប្រតបជាមួយក្រមនគរបាលហើយនៅទីបំផតនគរបាលបានសម្រេចធ្វើតាមការទីមទីរបស់ពួកនិសិទ្ធដោយបានបញ្ជូនជនភៀសខ្លួនរ៉ូហ៊ីងយ៉ាឡើងឡានយកទៅទុកនៅការិយាល័យអន្តរប្រវេសដើម្បីរងចាំនីតិវិធិបណ្ដឹងចេញ ទីភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានចេញលិខិតប្រកាសមួយនៅថ្ងៃព្រហស្បតិ៍ទី28ធ្នូដោយបានថ្លែងការសោកស្ដាយនឹងបរំបញ្ផុតចម្ពោះទង្វើនេះដែលបានបង្កឲ្យជនភៀសខ្លួនរ៉ូហ៊ីងយ៉ាមានការភ័យតក់ស្លុតជាខ្លាំងអង្គការ UNHCR សូមអំពាវនាវឲ្យអាជ្ញាធរឥណ្ឌូនេស៊ីត្រូវតែຈັດវិធានការចាំបាច់ជាបន្ទាន់ដើម្បីការពីសន្តិសុខជនភៀសខ្លួនដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពលំបាកត៉ែលតោលអសង្ឃឹមយោងតាមលិខិត របស់ UNHCR គឺសកម្មភាពហ ংস ារបស់ក្រមនិសិតឥណ្ឌូនេស៊ីនៅខេតអាសេជាលទ្ធផលនៃការឃោសនាផ្សព្វផ្សាយពលរដ្ឋមិនពិតនិងពងវក់នៅតាមបណ្ដាញសង្គមអមដោយពាកសម្ដីលៀបពណ៌ប្រមាថមើលងាយឬអើងជាតិសាសន៍ចោទប្រកាន់ទៅលើជនភៀសខ្លួនរ៉ូហ៊ីញ៉ា សុមិជ្ជថាចាប់តាំងពីពេលកណ្ដាលខែវិច្ឆិកាមកមានជនភៀសខ្លួនរ៉ូហ៊ីញយ៉ាយ៉ាងហោច1500នាក់ដែលបានបន្សងជីវិតជីកទូកចេញពីជំរំនៅបង់ក្លាដេសឆ្នោតសមុទ្រអង់ដាម៉န်ឆ្ពោះទៅកាន់ខេតអាសេ phía ខាងលិចឥណ្ឌូនេស៊ី វត្តមានរបស់ជនភៀសខ្លួនរ៉ូហីងយ៉ានៅទីនោះបានបង្កឲ្យមានមតិយល់ឃើញខុសៗគ្នានៅក្នុងខេត្តអាសេក្លាស់អាណិតអាសូរក្នុងនាមជាអ្នកកាន់សាសនាអ៊ីស្លាមដូចគ្នាឯក្លាស់ទៀតបានប្រឆាំងដាច់ខាតព្រោះខ្លាចក្រុមជនរ៉ូហីងយ៉ាមកដណ្ដើមការងារនិងធនធាននៅក្នុងខេត្តនេះដែលក្រីក្រស្រាប់ទៅហើយនិស្សិតម្នាក់បានអះអាងថាគេប្រឆាំងដាច់ខាតចំពោះការមកតាំងទីរបស់ជនភៀសខ្លួនរ៉ូហីងយ៉ាដែលមកតាមរយៈពួកឈ្មួញទុច្ចរិតរកស៊ីដឹកជញ្ជូនជនភៀសខ្លួន ប្រមាណថ្ងៃមុខនេះប្រជាជនខេត្តអាស៊ីបានធ្វើបាតកម្មជាបន្តបន្ទាប់ទាមទារឲ្យអាញាធិបតីឥណ្ឌូនេស៊ីត្រូវតែបណ្តេញជនភៀសខ្លួនរ៉ូហ៊ីងយ៉ា គូបញ្ជាក់ដែរថាឥណ្ឌូនេស៊ីមិនមែនជាប្រទេសអធិបតេយ្យ ik នៃសន្ធិសញ្ញាអង្គការសហប្រជាជាតិស្ដីពីជនភៀសខ្លួនឡើយក៏មករដ្ឋាភិបាលឥណ្ឌូនេស៊ីធ្លាប់បានអះអាងថាគេគ្មានកាតព្វកិច្ចអ្វីត្រូវទៅទួលយកជនភៀសខ្លួនរ៉ូហីងយ៉ានោះទេ។ទន្ទឹមគ្នានេះឥណ្ឌូនេស៊ីបានបរិហាឬគុណប្រទេសផ្សេងៗទៀតនៅក្នុងតំបន់ថាបានបដិធាខ្ទប់មិនឲ្យជនភៀសខ្លួនរ៉ូហីងយ៉ាចូលទៅស្នាក់នៅ។